ខឹងប្រពន្ធប្តឹងទៅតុលាការទាមទារលែងលះបុរសម្នាក់បានទាមទារឲ្យតុលាការសម្រេចឲ្យប្រពន្ធរបស់ខ្លួនសងតម្រងនោមដែលខ្លួនបានបរិច្ចាគឲ្យប្រពន្ធនោះត្រឡប់មកវិញនេះគឺជារឿងក្តីដ៏ចម្លែកមួយទៀតហើយដែលបានកើតមានឡើងនៅឯសហរដ្ឋអាមេរិកដូច្នេះបងប្អូនអាចធ្វើការទស្សន៍ទាយជាមុនថាតើតុលាការអាមេរិកអាចសម្រេចទៅតាមការទាមទាររបស់ប្តីរូបនេះដែរឬក៏យ៉ាងណាដើម្បីបកស្រាយចំពោះសំណួរនេះយើងមកចាប់អារម្មណ៍សាវតារឿងដូចតទៅបាទលោក Richard Batista គឺជាវេជ្ជបណ្ឌិតរស់នៅក្នុងរដ្ឋ New York សហរដ្ឋអាមេរិកហើយនៅឆ្នាំ 1990 លោកបានរៀបការជាមួយនឹងលោកស្រី Donnell Batista នៅក្នុងចំណងអាពាហ៍ពិពាហ៍របស់ពួកគេទទួលបានកូនចំនួន3នាក់ជាចំណងដៃក្រោយមកនៅឆ្នាំ 2001 លោកស្រី Donnell បានធ្លាក់ខ្លួនឈឺដោយសារតែជំងឺខូចតម្រងនោមបាទដែលនៅខ្មែរយើងបច្ចុប្បន្ននេះនិយមហៅថាជំងឺខូចក្រលៀនបាទដូច្នេះហើយនៅបន្ទាប់ពីធ្លាក់ខ្លួនឈឺបាទប្តីរបស់លោកស្រីគឺលោក Richard បានព្យាយាមស្វែងរកការព្យាបាលដល់ប្រពន្ធហើយក្នុងនោះលោកស្រីបានទទួលនៅការវះកាត់ផ្លាស់ប្ដូរតម្រងនោមនឹងចំនួន2ដងក៏ប៉ុន្តែការវះកាត់ទាំងអស់នោះគឺទទួលបរាជ័យក្រោយមកទៀតនៅក្នុងការព្យាយាមជាលើកទី3បាទលោក Richard ក៏បានសម្រេចចិត្តបរិច្ចាគតម្រងនោមមួយរបស់លោកឲ្យទៅប្រពន្ធរបស់គាត់ដើម្បីឲ្យលោកស្រី Donnell នឹងបន្តរស់រានមានជីវិតជាបន្តទៅទៀតហើយជាលទ្ធផលនៃការវះកាត់នោះក៏ទទួលបានជោគជ័យធ្វើឲ្យលោកស្រី Donnell អាចបន្តរស់រានមានជីវិតប្រកបដោយសុខភាពល្អប្រសើរជាងពេលធ្លាក់ខ្លួនឈឺនោះបាទយ៉ាងណាក៏ដោយ4ឆ្នាំក្រោយមកពោលនៅឆ្នាំ2005រឿងសោកសៅក៏បានកើតមានឡើងដោយលោកស្រី Donnell បានដាក់ពាក្យបណ្ដឹងទៅតុលាការប្តឹងសុំលែងលះលោក Richard បន្ទាប់ពីដឹងថាប្រពន្ធបានដាក់ពាក្យប្តឹងសុំលែងលះខ្លួនយ៉ាងដូចនេះលោក Richard ឯនេះវិញក៏បានអះអាងផងដែរថាលោកស្រី Donnell មានទំនាក់ទំនងស្នេហាជាមួយជនទី3ទើបបានដាក់ពាក្យប្តឹងសុំលែងលះខ្លួនយ៉ាងដូចនេះបន្ទាប់អំពីឆ្លងកាត់នីតិវិធីរបស់តុលាការជាបន្តបន្ទាប់ហើយមានការតតាំងក្តីយ៉ាងសុទ្ធស្វែងនិងចម្រូងចម្រាសលោក Richard បានធ្វើឲ្យមានការភ្ញាក់ផ្អើលដោយក្នុងនោះលោកបានស្នើសុំទៅតុលាការឲ្យសម្រេចសេចក្តីដោយបង្គាប់ឲ្យប្រពន្ធរបស់លោកគឺលោកស្រី Donnell សងតម្រងនោមដែលលោកបានបរិច្ចាគឲ្យគាត់កាលពីឆ្នាំ2001នោះត្រឡប់មកឲ្យគាត់វិញទី2ប្រសិនបើលោកស្រី Donnell មិនសងតម្រងនោមត្រឡប់មកវិញទេលោកបានស្នើឲ្យតុលាការបង្គាប់ឲ្យលោកស្រី Donnell សងជាប្រាក់មករូបលោកចំនួន$1.500,000សហរដ្ឋអាមេរិកដែលតម្លៃនេះលោក Richard បានកំណត់ថាជាថ្លៃតម្រងនោមរបស់លោកដែលបានបរិច្ចាគទៅឲ្យលោកស្រី Donnell នោះជាលទ្ធផលតុលាការបានសម្រេចច្រានចោលនៅរាល់ការទាមទាររបស់លោក Richard តុលាការបានលើកសម្អាងហេតុថាទី1ចំពោះការបរិច្ចាគគឺជាអំណោយតាមផ្លូវច្បាប់ប្រសិនបើយើងបានធ្វើការបរិច្ចាគឬផ្ដល់អំណោយអ្វីមួយទៅឲ្យនរណាម្នាក់ហើយយើងមិនអាចទាមទារអំណោយនោះត្រឡប់មកវិញបានទេឬក៏ទាមទារអំណោយនោះជាលុយកាក់ត្រឡប់មកវិញបានឡើយទោះក្នុងហេតុផលនៃការលែងលះក៏ដោយទី2តុលាការបានបញ្ជាក់ថាសរីរាង្គមិនមែនជាទំនិញសម្រាប់ការទិញដូរបាននោះទេដូច្នេះហើយតុលាការបានលើកឡើងថាប្រសិនបើតុលាការសម្រេចទៅតាមការទាមទាររបស់លោក Richard ឲ្យលោកស្រី Donnell សងជាប្រាក់ចំនួន$1.500,000អាមេរិកចំពោះតម្រងនោមដែលលោកបានបរិច្ចាគនោះវានឹងក្លាយទៅជាអំពើខុសច្បាប់សហព័ន្ធរបស់សហរដ្ឋអាមេរិកដែលហាមឃាត់ការជួញដូរសរីរាង្គទី3តុលាការបានបញ្ជាក់អំពីផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅលើសង្គមដោយតុលាការបានបញ្ជាក់ថាប្រសិនបើតុលាការសម្រេចទៅតាមការទាមទាររបស់លោក Richard នោះបញ្ហាការបរិច្ចាគសរីរាង្គនេះវានឹងក្លាយទៅជាកំហុសដ៏ធ្ងន់ធ្ងរមួយនៅក្នុងសង្គមហើយអ្នកដែលបរិច្ចាគសរីរាង្គឲ្យទៅនរណាម្នាក់ផ្សេងទៀតអាចយកលេសនេះធ្វើជាមូលដ្ឋាននៅក្នុងការទាមទារសរីរាង្គត្រឡប់មកវិញឬក៏ចម្រិតទាមទារជាប្រាក់នៅពេលដែលពួកគេឆ្លោះគ្នាឬក៏មានហេតុផលណាមួយនៅក្នុងការបង្កើតទៅជាចំនួនហើយទាមទារត្រឡប់មកវិញជាចុងក្រោយនៅក្នុងរឿងក្តីនេះតុលាការសម្រេចតែទៅលើការលែងលះការបែងចែកទ្រព្យសម្បត្តិការកំណត់សិទ្ធិអំណាចមេបាទៅលើកូននិងការកំណត់អំពីអាហារកិច្ចទៅលើកូនតែប៉ុណ្ណោះបាទសូមអរគុណបងប្អូនជួបគ្នានៅក្នុងវីដេអូក្រោយជាបន្តទៀតបាទ